សម្រាប់វីដេអូដែលខ្ញុំកំពុងតែថតនេះគឺខ្ញុំថតយូរណាស់ហើយប្រហែលជាខ្ទង់ខែ11នឹងឯងប្រហែលជាខែ11ពេលហ្នឹងគឺក្មេងទើបតែចូលរៀនដើមឆ្នាំដែរទេជារួមទៅគឺចុងឆ្នាំ2024ពេលដែលក្មេងៗឃើញខ្ញុំដាក់កាមេរ៉ាចោលហ្នឹងគឺគេឈរនិយាយឈរ hello អីដាក់កាមេរ៉ាអញ្ចឹងទៅហើយខ្ញុំប្រាប់ថាថតហ្នឹងគឺដាក់កាមេរ៉ាលឿនទេបើចង់ឲ្យឃើញមុខគឺដតឈររៀងយូរបន្តិចហើយធ្វើកាយវិការអីដែលខ្លួនឯងចង់ធ្វើអញ្ចឹងណាហើយខ្ញុំដាក់កាមេរ៉ាចោលទៅច្បិចថ្ពាល់ក្មួយមួយផ្លែតហើយក៏ចូលមកធ្វើកាហ្វេឲ្យគេវិញស្រួលមួយយ៉ាងដែរតែរបស់ខ្ញុំគឺនៅជាប់លបងជាមួយនឹងសាលាហ្មងអញ្ចឹងនៅពេលដែលក្មេងៗចេញលេងអីគឺគេដើរមកញ៉ាំមកដល់ផ្ទះខ្ញុំហ្មងប៉ុន្តែសាលាដែលខ្ញុំលក់ដូរនេះគឺនៅឆ្ងាយពីផ្លូវជាតិដែរទេអត់នៅជាប់ផ្លូវទេសម្រាប់សាលានេះដែរគឺនៅផ្លូវក្នុងហើយក្មេងក៏មិនច្រើនអីណាដែរមានតែ3កម្រិតទេគឺថ្នាក់ទី7ទី8ហើយទី9ហ្នឹងឯងទី7មាន2ថ្នាក់ទី8 2ថ្នាក់ហើយទី9 2ថ្នាក់អញ្ចឹងគឺសាលានេះតូចមែនតើហើយខ្ញុំលក់ដូរនេះគឺអាស្រ័យលើក្មេងសុទ្ធសាធហ្មងបើសិនជាក្មេងអត់រៀនគឺខ្ញុំត្រូវបិទទ្វារដែរហើយបើក្មេងរៀនបើខ្ញុំបើកទ្វារលក់ដូរធម្មតាអត់មានលក់ដូចអាជីវករផ្សេងទៀតនៅពេលដែលទូក្មេងវ៉ាកងក៏គេនៅតែលក់ដូរបានអញ្ចឹងណាដោយសារតែខ្ញុំលក់នៅផ្លូវក្នុងហើយនៅជាប់សាលាអញ្ចឹងក្មេងអត់រៀនគឺខ្ញុំមកបានលក់ដូចគ្នាវីដេអូនេះគឺថតនៅតាំងពីនៅកញ្ចុះចាស់ដូចបងប្អូនបានឃើញអញ្ចឹងកញ្ចុះនេះគឺកញ្ចុះស្បូវភក់ស្បូវប៉ុន្តែឥឡូវហ្នឹងណាគឺផ្លាស់ប្ដូររូបរាងថ្មីហើយដោយសារតែរូបកញ្ចុះចាស់ហ្នឹងចោលធ្វើរបៀបថ្មីវិញអញ្ចឹងណាដើម្បីឲ្យមើលទៅវាផ្លាស់ប្ដូរសោភ័ណភាពថ្មីអញ្ចឹងទៅហើយវាស្អាតម្យ៉ាងដែរសម្រាប់វីដេអូរុះរើកញ្ចុះចាស់ហ្នឹងក៏ខ្ញុំមានថតដែរហើយយូរមែនតែនធ្វើយូរមែនតែនតម្រាំទៅហើយណាអញ្ចឹងទៅគឺចំណាយពេលយូរហើយខ្ញុំថតហ្នឹងគឺថតរាល់ថ្ងៃតម្រាំតែបានរូបរាងថ្មីដូចរាល់ថ្ងៃហ្នឹងបើសួរថាលក់ដាច់អត់ដូចបងប្អូនបានឃើញអញ្ចឹងអាចនិយាយបានថាលក់ដាច់តិចតួចប៉ុន្តែសួរចំណេញបានច្រើនអត់គឺអត់ទេដោយសារតែក្មេងគឺមានតាមកម្រិតមានតាមលទ្ធភាពអញ្ចឹងណាក្មេងខ្លះគឺគ្នាអត់សូវមានលុយទេអញ្ចឹងទិញបាយហ្នឹងតែ1500 2000អីអញ្ចឹងទៅហើយលក់ហ្នឹងក៏លក់មិនសូវថ្លៃដែរអាណិតក្មេងអញ្ចឹងទៅចេះដួសឲ្យច្រើនដែរហ្នឹងណាដោយសារតែខ្ញុំនៅក្មេងៗអញ្ចឹងគឺខ្ញុំយល់អារម្មណ៍ក្មេងអត់លុយចាយទៅរៀនអញ្ចឹងណាការខ្ញុំនៅរៀនអនុវិទ្យាល័យដូចក្មេងៗទាំងអស់ហ្នឹងគឺខ្ញុំចាយមួយថ្ងៃតែ500រៀលទេហើយជំនាន់ហ្នឹងក៏មិនយូរអីណាស់ដែរទើបថ្មីនេះដែរទេតែដោយសារតែលទ្ធភាពគ្រួសារអត់អញ្ចឹងទៅយើងចាយតាមលទ្ធភាពដល់ពេលឥឡូវរៀងក្រាន់ជាងមុនបើកលក់ដូរអីអញ្ចឹងទៅចំពោះកន្លែងខ្ញុំនេះក៏មិនមែនលក់តែបាយពេលព្រឹកដែរមានបាយស្រូបមានមីស៊ុបមានមីសួរស៊ុបអញ្ចឹងទៅមានកាហ្វេតែបៃតងអីរបៀបធម្មតាទេមិនមែនកាហ្វេម៉ាស៊ីនអីដូចគេទេដោយសារតែខ្ញុំលក់នៅផ្លូវក្នុងអញ្ចឹងហើយណាមួយលក់សម្រាប់ក្មេងផងបើដាក់កាហ្វេម៉ាស៊ីនក៏លក់អត់ដាច់ដែរអញ្ចឹងទៅគឺលក់កាហ្វេធម្មតាអញ្ចឹងទៅក្មេងខ្លះមានលទ្ធភាពគ្នាទិញកៅធំអ្នកអត់សូវសបោអញ្ចឹងទិញកៅតូចក៏ប៉ុន្តែជាធម្មតាគឺគេអត់មានលក់កៅតូចទេតែដោយសារតែខ្ញុំហ្នឹងគឺអាណិតក្មេងអញ្ចឹងទៅលក់តាមបរិមាណដែលក្មេងអាចមានលទ្ធភាពទិញបានអញ្ចឹងទូក្មេងអត់សូវសបោលុយក៏អាចទិញបានដែរវីដេអូនេះ4-5នាទីមែនប៉ុន្តែជាក់ស្ដែងគឺខ្ញុំថតឡើងកន្លះម៉ោងហើយនៅមួយវីដេអូនេះគឺខ្ញុំដាក់ពីឃ្លីបចូលគ្នាហ្មងដោយសារតែខ្ញុំថត2ថ្ងៃជាប់គ្នាហើយក្មេងៗឃើញកាមេរ៉ាអញ្ចឹងគ្នាចេះតែ say hello និយាយនេះនិយាយនោះអញ្ចឹងមុខខ្ជិះខ្ជួនអញ្ចឹងទៅហើយខ្ញុំប្រាប់ក្មេងៗថាទោះនិយាយក៏ស្ដាប់ឮដែរដោយសារតែខ្ញុំដាក់កាមេរ៉ាថតលឿនចោលទេហើយមិនមានតែប៉ុណ្្នឹងទេបងប្អូនឃើញទូសនៅក្រោយខ្នងក្មេងហ្នឹងគឺទូសភៅសម្រាប់ឲ្យក្មេងៗអានណាដោយសារតែផ្ទះរបស់ខ្ញុំហ្នឹងគឺនៅជាប់នឹងកូនបណ្ណាល័យតូចមួយគឺសម្រាប់ដាក់ឲ្យក្មេងៗអានសភៅ free ហ្មងប៉ុន្តែលក្ខខណ្ឌហ្នឹងគឺនៅពេលដែលក្មេងអានចប់គឺត្រូវយកសភៅហ្នឹងមកវិញអានចប់គឺត្រូវយកមកវិញហ្មងដោយសារតែយើងអត់សូវសបោសភៅទេហើយណាមួយពេលមុនគឺយើងមានជំនួយមានឧបត្ថម្ភច្រើនអញ្ចឹងណាឥឡូវគឺអត់មានឧបត្ថម្ភសភៅឲ្យទេអញ្ចឹងចំពោះបងប្អូនដែលមានសភៅចាស់អានរួចហ្នឹងលែងត្រូវការបងប្អូនអាចបរិច្ចាគមកកាន់កូនបណ្ណាល័យនឹងបានចំពោះខ្ញុំក៏អាសាទិញសភៅដាក់កូនបណ្ណាល័យនឹងដែរដើម្បីឲ្យក្មេងៗបានអានអញ្ចឹងណា
ដោយសារតែគឺមានការខ្វះសភៅមែនតែនហ្មងខ្ញុំទិញតិចដែរទេដោយសារតែអត់សូវសម្បូរលទ្ធភាពអញ្ចឹងទិញម្ដងមួយក្បាលពីរក្បាលទៅតាមលទ្ធភាពដែលខ្លួនឯងមានណាមានច្រើនក៏ទិញច្រើនទៅមានតិចទិញតិចអត់មានក៏បានទិញដែរអញ្ចឹងទៅហើយក្មេងៗចេះតែអាសាសួររកសភៅអានដែរអ្វីបើខ្ញុំមិនមែនជាម្ចាស់កូនបណ្ណាល័យប៉ុន្តែខ្ញុំគឺជាអ្នកគ្រប់គ្រងម្នាក់ដែររបស់កូនបណ្ណាល័យហ្នឹងអញ្ចឹងបើពេលណាមានលទ្ធភាពក៏ខ្ញុំអាចទិញបានតិចតួចសម្រាប់ដាក់កូនបណ្ណាល័យហ្នឹងចែកក្មេងៗបានអានទៅហើយក្មេងៗគឺអាសាសួរមែនតើថាមានសភៅថ្មីដែរអត់ចំពោះវីដេអូរបស់ខ្ញុំគឺមានតែប៉ុណ្្នឹងទេអរគុណបងប្អូនចំពោះការទស្សនាវីដេអូរបស់ខ្ញុំ